រីករាយស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាដែលបានចុចទស្សនាវីដេអូនេះសូមបង្ហាញជូនជំងឺគ្រុនផ្ដាសាយជំងឺគ្រុនផ្ដាសាយគឺជាជំងឺដែលបង្កឡើងដោយវីរុសឬអាឡែកស៊ីភាគច្រើនជំងឺនេះចានកើតឡើងនៅរដូវវស្សានិងរដូវរំហើយជំងឺផ្ដាសាយឆ្លងតាមរយៈការក្អកកណ្ដាស់សំបោរស្លេស្នៅក្បែរអ្នកជំងឺផ្ដាសាយឬប៉ះវត្ថុដែលមានមេរោគអាការៈទូទៅនៃជំងឺគ្រុនផ្ដាសាយមានរោគសញ្ញាចាប់ផ្ដើមឈឺគ្រុនក្តៅភ្លាមៗអស់កម្លាំងខ្សោយលហិតលហៃឈឺខ្លួនឈឺកឈឺក្បាលរងាញាក់ក្អកហៀរសំបោរដើម្បីបង្ការកុំឲ្យឆ្លងជំងឺគ្រុនផ្ដាសាយយើងត្រូវអនុវត្តចាក់ថ្នាំបង្ការជំងឺគ្រុនផ្ដាសាយរៀងរាល់មួយឆ្នាំម្ដងផ្ទុកមាត់របស់លោកអ្នកដោយប្រើក្រដាសឬកន្សែងនៅពេលក្អកឬកណ្ដាស់ឬផ្ទុកមាត់ដោយដៃរបស់លោកអ្នកលាងដៃឲ្យបានស្អាតជាប្រចាំសម្អាតសម្ភារៈប្រើប្រាស់ឲ្យបានស្អាតល្អពាក់ម៉ាស់ឲ្យបានត្រឹមត្រូវក៏មានវិធីសាស្ត្របឋមតាមបែបធម្មជាតិដើម្បីព្យាបាលជំងឺគ្រុនផ្ដាសាយនេះបានដែរវិធីព្យាបាលសម្រាប់ឲ្យបានគ្រប់គ្រាន់និងមានខ្យល់អាកាសបរិសុទ្ធផឹកទឹកឲ្យបានច្រើនហាន់ខ្ញីជាចំណិតតូចៗហើយលាយជាមួយទឹកក្តៅផឹករាល់ថ្ងៃលាយទឹកខ្មុំ2ស្លាបព្រាកាហ្វេនិងទឹកក្រូចឆ្មារ1ស្លាបព្រាកាហ្វេរួចយកទៅលាយជាមួយទឹកក្តៅមួយកែវតូចល្មមដើម្បីផឹករាល់ថ្ងៃបើមានរោគសញ្ញាណាមួយកើតឡើងដូចជាឈឺបំពង់កឈឺច្រមុះនិងក្តៅខ្លួនខ្លាំងលើសពី38អង្សាសេអ្នកជំងឺគួរស្វែងរកសេវាពិនិត្យពិគ្រោះយោបល់ជាមួយគ្រូពេទ្យជំនាញនៃមន្ទីរពេទ្យដើម្បីទទួលបានការពិនិត្យនិងព្យាបាលត្រឹមត្រូវនិងជៀសវាងការផ្សំថ្នាំលេបដោយគ្មានវេជ្ជបញ្ជាត្រឹមត្រូវដែលអាចនាំឲ្យប៉ះពាល់ដល់សុខភាពលោកអ្នកសូមអរគុណលោកលោកស្រីអ្នកនាងកញ្ញាសម្រាប់ការទស្សនាវីដេអូនេះសូមជួយ Like វីដេអូនេះព្រមទាំងជួយ Share ហើយជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទៀត